សួស្តីអ្នកគ្នា ជួបជាមួយខ្ញុំម្ដងទៀតហើយ។ ចឹងនេះយើងនឹងមកលេង Minecraft ប៉ុន្តែថ្ងៃនេះខ្ញុំនឹងមកធ្វើអ្នកការពារភូមិអ្នកគ្នា។ អ្នកការពារភូមិរបស់យើងមានអីឆ្ងាយទេ ក្រៅពីអា Snow ស្អីគេនោះ អាព្រិលតកក់ស្អីគេនោះ។ OK តោះ កុំឲ្យខាត់ពេល យើងចូលទៅកាន់ការសាងសង់អាធ្វើអានងតម្រង់ទៅ។ OK តោះ ជាដំបូងអ្នកគេទៅការមានអានេះសិនមក មានអាបកគោលដែកនេះ យកអាហ្នឹងមកសម្រាប់ធ្វើបកគោលដងវាអ្នកគ្នា យកដាក់មកបាទ។ ហើយអ្នកគ្នាដែលមិនទាន់ចុច Subscribe កុំភ្លេចចុច Subscribe ម្នាក់មួយផង។ OK ណោះ OK ខ្ញុំអរគុណអ្នកគ្នាខ្លាំងមែនទែនបាទ តែអ្នកគ្នា Subscribe អត់ទេ ឥឡូវជួយ Subscribe ម្នាក់មួយផងបាទ បើខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូតទៀត ចឹងរៀមឈប់ធ្វើវីដេអូហើយគេ។ ឥឡូវដាក់ចឹងមកអ្នកគ្នាបាទ ដាក់ចឹងមក ដាក់វានិយាយរួមឲ្យចេញជា4ជ្រុង ដាក់វាចឹងមកណា ហើយដាក់មកខាងនេះទៀតមក និយាយរួមដាក់វារបៀបដូចត្រង់គោអញ្ចឹងណា ដាក់ដូចត្រង់គោមកណាគ្នា។ ឥឡូវយើងដាក់ដូចត្រង់គោទៅ ការដាក់ដបូលម្ដង។ OK អ្នកគ្នា ដាក់ចឹងមកអ្នកគ្នា ដាក់រហូតតពេញនឹងមក។ OK ឥឡូវពេលនេះយើងសាងសង់ដំបូលហើយ ជាបន្តទៀតយើងធ្វើការសាងសង់អាអ្នកការពារភូមិគឺ Snow បាទ។ ឥឡូវកាំង smooth បាទ ឥឡូវចេញហើយបាទ ការដាក់វាមកដាក់អញ្ចឹងបាទ។ ឥឡូវដាក់លើនេះសិនបាទ ដាក់វាពីរអញ្ចឹងហើយយក Snow ទៅកក់។ អ្នកគ្នាចង់នឹងថាបើខ្ញុំដាក់ដបូល បើយើងដាក់ដបូលនេះ អាហ្នឹងវាអាចនឹងអាលេខសល់ដូចទៅកក់បាន យើងដឹងស្រាប់ហើយថាទឹកកកត្រូវទឹកអាលី តែមិនអាលី30ទេ។ OK ឥឡូវយើងធ្វើការដាក់វាមកនេះ ឥឡូវចាញ់ហើយនេះ ចាញ់ហើយ។ OK នេះនោះគ្រាក្បាលវានេះ បាត់វិញមក អ្នកគេឃើញអត់ ចំមកអាហ្នឹងការពារភូមិសាខូខើមកនេះគ្នា ការពារយប់ថ្ងៃ យប់ថ្ងៃដល់ថ្មីខ្មៅអ៊ីងហើយនេះ។ ឥឡូវអត់មានអាណាមកចង់មកកាប់មកធ្វើបាបភូមិយើងទេ អ្នកគ្នាអាចសាងសង់អានឹងទុកការពារភូមិបាន ប៉ុន្តែអ្នកគ្នាដើរចេញក្បាលលពៅយកមក ហើយនឹងទៅយក snow ទៅកក់មក យកមករៀបធ្វើបានទេអ្នកគ្នា។ ឥឡូវទៅការដាក់អានេះ អាចជ្រូកខ្វៃអីសិនបាទ។ ឥឡូវទៅការបាញ់បាសាឲ្យខូខើអញ្ចឹង តែអាចជ្រូកខ្វៃឈាមវាតាន់ដែរ បើត្រឹមសំប៊ីមុំមុំអីអាចនឹងអេបាត់ហើយ។ ឥឡូវបើបាញ់សាហាវ បើបាញ់គ្រាប់ព្រួច មិនមែនបាញ់ព្រួយ បាញ់តកក់ឆ្ងល់វាផលិតមកពីមុខវាមែន។ ទៅទៅការថែមមួយទៀតសិនទៅ ដើម្បីឲ្យកាន់តែអែមស្រែម ថែមដាក់2ទៀត។ OK ឥឡូវការដាក់មកនៅគ្នានេះ យកក្បាលពៅនេះដាក់ឲ្យ។ OK ចេញហើយបាទ ហើយបាទប្រាប់បាញ់គ្នាបាទ សាហាវខូខើបាទ ឆៅរន្ធត់ព្រិចផ្សៃតែម្ដងបាទ វាយពីនឹងបាញ់ពីនឹងហើយបាទ។ OK មកល្អមើលទេអ្នកគ្នា ល្អមើលភ្លេច like subscribe ម្នាក់មួយបាទ ហើយទទួលបានចំណេះដឹងថ្មីថ្មីពីខ្ញុំ easy ម្ដងទៀត វាបាញ់អែមខ្លាំងមែនទែនបាទ។ មកមើលចោះការបាញ់របស់វាទុងទាំងទុងទុង បាញ់ស្មែចង់ចឹងណា។ ឥឡូវកុំឲ្យខាតពេលវេលាយូរ ខ្ញុំសុំថែមមួយទៀតមក ដើម្បីឲ្យវាបាញ់ខ្លាំងជាងមុន សារហ្នឹងឈាមតាន់ គេឈាមតាន់ បាញ់វាអត់ក្រងងាប់។ ឥឡូវធ្វើការដាក់មកវាយចេញ។ OK នេះដាក់ទៅអាហ្នឹងទុកការពារភូមិគឺអែមណាស់គេ។ ឥឡូវដាក់មួយទៀតហើយបាទ អូសាហាវខូខើហ្មង ដល់វាយឲ្យច្រឡំបាញ់គ្នាពីហ្នឹងហើយបាទ។ នេះមើលល្អមើលខ្លាំងមែនទែនណាគ្នាបាទ ល្អមើលជាងខ្សែភាពយន្តរឿងឥណ្ឌាទៀតបាទ តែជារឿងឥណ្ឌាទៀត។